សូមជូនរឿងមេចៅសមុទ្រភាគទី7អូនល្អទាំងអង្គស្រស់គ្មានតបណែងស្រងគ្មានតបណែងបញ្ចិនអណាយដូចមេឃនឹងខាស្រស់លំអងវាចាតែងញញឹមទីនេះធ្វើឲ្យបងស្រងៃស្រងោតនេះហូលីនញញឹមស្ងួតទីនេះបងធ្លាប់រកស៊ីទៀងត្រង់តែបងនៅតែក្ររហាចំណែកពេលនេះបងរកស៊ីផ្លូវទុច្ចរិតបែរជាមានកំណត់ទ្រពដោយមហាសេដ្ឋីតរណីអប់ចង្កេះគេពីក្រោយជាប់វាចាតាច់តាច់តែទីនេះបរិសុទ្ធសម្រាប់អូបងលីនអូនដឹងពីប្រវត្តិដ៏ជូរចត់អតីតកាលរបស់បងអូនអណិតបងនេះហូលីនចាប់ក្រសោបស្រីយ៉ាងរហ័សថើបញុយញីគ្មានសល់ស្និតតាំងពីកញ្ចឹងកដល់កុលផ្លូវកៅស្រស់បាត់ភ្នែកយកដៃទប់ច្រមុះគេស្អប់បងឯងនេះប៉ិនខាងនរេអប់នាងននៀលពេញលើក្រេរនេះដោយទំហំស្នាយពុះពោអូនស្អាតអីម្លេះទេបងស្រឡាញ់អូននេះមិនចេះណាអូនបរិសុទ្ធណាស់សម្រាប់បងអូនចាប់ចិត្តស្រឡាញ់បងតាំងពីពេលណាដែរប្រាប់បងមកមើលនាងតែថ្ពាល់គេស្រាស្រីអូនទៅនឹងស្រឡាញ់បងពេលមកដល់លើកោះនេះឯងអេចូលជួបអនុសាវរីយ៍នោះអីនាងក្រមុំក្រហមមុខផ្កាប់ខ្លួនទៅលើក្រែងលែងខ្ចីងើបកំឡោះសាយក៏ក្អឹកក្រសោបកាយស្រីឲ្យផ្ងែមកវិញរួយប្រលេះលាវអាវខ្លួនឲ្យស្រីមើលអូនមើលនេះស្នាមកញ្ចក់អូនដាច់ត្រង់បងទាំងដុំទាំងដុំតុកចាច់ឲ្យកូនមើលឈប់និយាយរកអូនទៅហូលីនរត់ទៅសាច់ខ្លាំងឡើងរួយផ្អឹបបបងមាត់លើមាត់ស្រីមិនដូចចិត្តមិនខ្ចីសាសងទេតុកឲ្យដៃរពើស្ទីបអង្អែធ្វើឲ្យភ្លើងស្នែកឆេះសន្ធោសន្ធើត្រង់ក្រពុំកំឡោះអង្អែដូចខ្នាញ់លាវអាវរបស់អស់ជ្រលងសូដានល្អដូចជាផ្កាឈូកសែនត្រចាំងលំអងខ្ទប់ត្រង់ជាប់បងឡាកំអឺកណ្ដាលវៀនអញ្ចឹងហូលីនស្ទងងើបបាត់លាវអាវឲ្យស្រីតូចវិញរួចអង្គុយស្ដៅយ៉ាងស្រស់នឹងហើយបញ្ហាមិនឲ្យមាត់បងនិយាយតតតែជំនួសលំអងកូតត្រង់គេដឹបដឹបរួចរត់ចេញគេរត់ប្រដាញ់ប្រឡែងគ្នាតាមឆ្នេរខ្សែសែនសប្បាយស្នៃយុវវ័យធ្វើឲ្យលំអងហាក់ភ្លេចអ្វីអ្វីមួយគ្រីដងតែពីស្មៃបរិសុទ្ធរបស់នាងនឹងហូលីនស្រីហត់ពេកក្រាបលើឆ្នេរខ្សាច់ហូលីនរត់មកបដូលដេកកាយដៃសំឡឹងចង់ស្រល់ក្បែរស្រីលំអងការបងនៅក្របងស្រឡាញ់ប្រពន្ធនេះបងស្នេហ៍បងស្គាល់តែស្រីមិននេះពុំស្គាល់រសជាតិនារីដតីឡើយកូនស្រីអ្នកកោះនេះស្រឡាញ់បងច្រើនណាស់តែបងពុំមិនជាប្រខូចខានពេលសាកាហោះហើយចៅបងចេញពីគប់វិញបងតាំងចិត្តរស់នៅជាអ្នកលីហើយបងបានស្គាល់ស្រីច្រើនណាស់តែពុំមែនជាការពេញចិត្តទេវាគ្រាន់តែជាការសងកំហឹងជាមួយស្រីប៉ុណ្ណោះបងស្រឡាញ់អូនតែម្នាក់បងនឹងរៀបការជាលើកទី2ហើយក៏ជាលើកចុងក្រោយបងអស់ដែរស្រីល្អធ្លាក់ទឹកមុខក្រាបលើទ្រង់គេចំសសឹកអេមិនក៏អូនយំទៀតហាអូននឹកម៉ែដែលមិនបានឃើញអូនរៀបការតែគាត់ធ្លាប់បានរៀបការឲ្យអូនម្ដងរួចហើយការប្តីឡើងភ្នំរកខ្លំចាន់នោះអី
លំអងបាត់ជុំទៅជាខ្មេះសម្លក់គេទាំងទឹកភ្នែកនៅស្ដាមជោគថ្ពោកុំអាសម្លក់បងចាំការរួចបងបើកច្បាប់ឲ្យសម្លក់ទៅភ្លឺហើយបងសំហាមថាឲ្យជប់ស្រាក់ទឹកភ្នែកនៅចំពោះមុខបងទៀតសុភមង្គលនៅរងចាំយើងហើយគ្មានឧបសគ្គអ្វីទៀតទេអូនជឿបងចុះគេងើបឡើងបណ្ដាគ្នាត្រសងស្ទំដៅទៅផ្ទះអ៊ំច័ន្ទវិញដើរបណ្ដាហូលីនច្រៀងរហឹមឲ្យលំអងស្ដាប់មកដល់ផ្ទះអ៊ំច័ន្ទចម្រៀងចាប់ល្មោលំអងចង្អុលប្រាប់កំឡោះបងមើលណោះឆ្នេរខ្សាច់នោះហើយដែលជាតំណែងរូបអូនលំអងខ្សាច់សមុទ្រដូចអូននេះសម្រាប់តែត្រួតតម្ងន់បាតជើងមនុស្សប៉ុណ្ណោះសំបងកំចាន់ឆ្លីឲ្យដិតណាមស្នាមជើហើយបោះចំហ៊ានទៅចៅហូលីនខ្ទប់មាត់នាងជាប់បើអូនដូចលំអងខ្សាច់រូបបងជាសិលាដែលនៅលើច្រាំងសមុទ្រនេះមានអាយុរាប់សិបឆ្នាំមកហើយតាំងពីបងធំដឹងក្តីគឺវាជាគូនឹងគ្នាជាដរាមានអវីបដូរខ្លួនក្នុងរវងដៃសង្សារដោយចិត្តក្តុកក្តួលគេបរិភពបាយជុំគ្នាយ៉ាងរីករាយយប់នេះគេសម្រាកនៅទីនេះព្រោះលំអងចូលចិត្តជីវិតផុតក្តីកង្វល់អញ្ចឹងអ៊ំច័ន្ទរៀបចំបន្ទប់តែមួយតែហូលីនសាខ្ញុំត្រូវការបន្ទប់ពីរណាលោកអ៊ំពួកគាត់សើចនឹកសរសើរចិត្តហូលីនអត់ដឹងជើងខិលលេងផ្លូវកាត់រួចស្រាច់តែនៅមកគេឯងចេះរៀបរឹកពីបានល្អណាស់ពីមុនលំអងខ្នងហើយស្ដាប់រឹកធំរបស់គេនេះតែឥឡូវស្រីផ្ដាំស្គាល់អត្តចរិតគេច្បាស់ស្រីចេះស្រឡាញ់ដែលផុសចេញពីបេះដូងបរិសុទ្ធគេបានលឺអ្នកកោះត្រឡប់មកកប៉ាល់ឆាងសាឥឡូវមិនហ៊ានស្និទ្ធស្នាលនឹងលំអងទេតែនាងក្រមុំឡើងពីកណូតវិញមកចាប់ដៃគាត់ដរិរីបងឯងខ្ញុំតលែងកោះសបាយណាស់អត់ចាំមកវិញសោះឆាងសាសាគិតមិនមកមានតែចោលបងនឹងលោកនេះចាគិតតែចោលមែននឹងហូលីនស្ដាប់តាច់តាច់មិនស្ដាយចំពោះបងទេឬឆោមស្រស់សែនខ្នាញ់រត់ចូលបន្ទប់យ៉ាងលឺយប់នេះអ្នកកំឡោះលើកអាវរាត្រីមកឲ្យនីអាវនេះຕົកដល់អង្ការទៀតបងទិញមកឲ្យពាក់មិនមែនទិញយកមកឲ្យຕົកទេតែអូនអត់ចេះពាក់ទេហើយអាវនេះស្ដាងណាស់អានឹងវាស្ដាងយ៉ាងហែបែបងមើលម្ដងទៅតើវាសំទេកុំធ្វើដូចអ្នកស្រីអញ្ចឹងអូនជាអ្នកស្រីមែនមិនក៏ចាំបាច់បញ្ជាក់ពាក្យហ្នឹងហូលីនស្ដាយឥឡូវពាក់ឬមិនពាក់ប្រយ័ត្នបងដោះពាក់ឲ្យណាឆោមស្រស់ទាញអោរត់វឹងស្អប់ណាស់មិនចោលកំណត់សម្លុតអូនទេតតែអញ្ចឹងអូនឯងប៉ិនតោវ៉ានណាប្រាប់ឲ្យមិនងាយតាមទេឆោមស្រស់ផ្លាស់រួចបង្ហាញរាងយ៉ាងស្រលូនខ្ចីដូចអន្លូនេះជាសម្រស់ធម្មជាតិផ្ដល់ឲ្យកូនអ្នកក្រហូលីនសម្លឹងស្រីភ្លឹកអ្នកធ្លាប់ស្គាល់ស្រីច្រើនណាស់តែគ្មានរាងដូចលំអងទេនេះស្រវែងអបនាងថ្នមថ្នោលំអងមេបោអត់ទេលែងអូនអូនដឹងថាបងសុំអីពីអូនទេអត់ទេលែងអូនអូនដឹងថាកម្ដៅក្នុងខ្លួនបងវាមានកម្រិតប្រមាណអង្សាទេអឺអត់ទេនាងប្រកែកញាប់មាត់ហូលីនទ្រាំមិនបានសើចក្អាកក្អេលើកត្រកងតូចតន់ទៅទម្លាក់លើពុកនាងក្រមុំទាញភួយគ្របដណ្ដប់ខ្លួនចិត្តហាក់ដូចជាខ្លាចខ្លាំងណាស់មិនតាន់សាំងទេ
មកពីលើកមុនគេប្រើកម្លាំងបែគេអណិតស្រីនេះកុំបងលែអូនសុំវងកំឡាក់សັບទាំងទ្រងញាប់ញូគេហៅធ្វើបាបអីអានឹងនោះតែអូនខ្លាចណាស់កុំអីកំឡាស់តបចិត្តយប់មនុស្សអ្នកខ្នាញ់ពេថើបញុញីខ្លាំងពេតតែស្រីខ្លាអញ្ចឹងបងទៅរកសូននីមកកំដៅហើយណាទៅចោះអូនមិនខ្វាត់ទេអញ្ចឹងអូនអត់ស្រឡាញ់បងទេឬព្រោះតែស្រឡាញ់ហេតុតើបអូនមិនហ៊ានខ្វាត់ចិត្តបងកំឡោះអណិតស្រីក្រលូតបងថាលេងទេចាប់ទៅពេលនេះតើហូលីនអត់ប៉ះពាល់នារីណាក្រៅពីប្រពន្ធបងទេយកអីវ៉ាន់ចេញមួយជើងទៀតជើងរៀបការលំអងឈ្ងុកមុខរួចដកដង្ហើមធំម្នាក់ឯងយប់នេះបងកេងទីនេះដែរតែបងអត់រំខានអូនទេខ្ជិលណាស់កុំខ្ជិលបងអត់ប្រើធ្វើអីទេស្រីស្រស់ទីងភួយគ្រប់មុខចិត្តហូលីនញញឹមអប់នាងថ្នមថ្នមក្តីស្នេហាមានអធិពលណាស់បៃដងកំឡោះមានសម្រស់ឡើងវិញហើយនាងជាទេពអប្សរនៃដងចិត្តហូលីនហើយព្រឹកនេះលំអងនឹងម្ដាយនាងណាស់នាងដាច់ចិត្តយកខ្សែអត់សំឡេងញាត់ទៅក្នុងខ្លួនរួចអង្វរហូលីនសុំទៅផ្សារម្ដងដោយសារនាងចង់ទិញរបស់ប្រើប្រាស់ច្រើនណាស់មិនបាច់ឲ្យអ្នកណាជូននាងទេហូលីនជាប់ប្រវល់តាក់តងអីវ៉ាន់លេកាក៏យល់ព្រមអូនប្រញាប់មកវិញណាស់ប្រញាប់ខ្លាញ់ឆក់ម៉ែតស្រីខំញញឹមយ៉ាងស្រស់ចាំងយូល្ងាចអូនមកវិញហាម្ចាស់ថ្លៃក៏ទិញអស់ពីផ្សារទេកំឡោះដែរទៅបើកទូយកគ្រឿងអលង្ការមរកតមួយកំភ្លេមកបេះឲ្យគូស្នេហ៍អញ្ចឹងទៅបែបសន្លប់ប្រោប្រោអស់ហើយនាងក្រមុំលើកកងដៃត្បូងមើលដោយក្តីស្រឡាញ់អូនចង់ឲ្យបងឡែតែម្នាក់គាត់សន្លប់ជាមួយអូនអូបងសន្លប់តាំងពីយប់មិញម្ល៉េះនាងងាកមុខចេញទាំងកដុកកដូបងជូនទៅដាក់ដល់ផ្សេងរួចបងហូតតេតងអីវ៉ាន់ចេគេបាក់ឡានចេញផុតស្រីបោះចំហេតដោយក្រៀមក្រំបងឡាយចិត្តឆៅណាស់ហើយកាចទៀតស្រីអត់ធានប្រាប់គេទេណែមួយខ្លាចជូសេតដឹងសម្រាប់ម៉ែនេះត្រូវដោះស្រីដូចខ្លួនឯងផ្ទាល់ទៅបែជូសេតមកពីកន្លែងធ្វើការឃើញលំអងអង្គុយចាំគេគេអោបផើពួកសន្តិសុខនៅក្រោមបង្កប់គេ 4-5 នាក់ចិញ្ចូនផ្លៃសារីប៉ៅដែលជាសំណោកលងចិត្តរបស់ថៅកែមួយចំនួនអូនរងចាំបងយូរហើយទេចេះមុននេះតិចល្អអូនបានខ្សែអត់ទេចាស់បែនអណាម៉ៃឲ្យសិនម៉ែចាំបងជូនទៅជួបគាត់ទេឲ្យជួបគាត់សិនភីដានលើកខ្សែអត់ឲ្យឈូស្ទេតមើលវាសាច់ក្អាកក្អាយសបាញ់ណាស់លំអម្ដាយអូនស្លាប់តាំងពីវះនោះម្ល៉េះរំពេចនោះស្រមើពីអ្នកហក់តាមបង្អួយស្រីចង្រៃលំអងភ័យស្លុតណែទៅចិត្តម្ដាយស្លាប់ចោលហើយគេក៏ហក់ស្រីយំសឹកសឹកបងលេតើមានពេលណាដែលហូលីនឈឺចាប់ជាងពេលនេះទៀតតែពិតលំអងជាមនុស្សរបស់គូស្ត្រីនេះនាងយកល្បិចស្នេហាមកជន់ឈ្លីនឹងជើស្រីរូបស្អាតល្បិចរយពាន់គូឲ្យខ្លាស្រឡាញ់ណាស់ក៏ស្អប់ណាស់ដែរស្រីលាក់ពុតនឹងឯងហេតុបោកចាប់យើងផងឬ
ផាំងលំអងដូចក្របក្បាយទ្វីត្រូវមួយក្របឈាមហូរចូលខ្លួនឡើងក្រហមច្រេះហូលីនបាញ់ដោយមិនចាំបាច់ស៊ូតែគេនៅយល់តាច់តាច់ដែរថាគេបានបំពេញលើសេចក្តីបរិសុទ្ធរបស់នេះទៅបន្ធូរដៃមិនសម្លាប់តែឈូស្តេតហក់មកសង្គ្រប់លើហូលីនខ្លាចត្រូវនារីជាទីស្រឡាញ់របស់គេអៃវ៉ាន់សិតហក់ទៅជួយហូលីនហូលីនតតបំផាំងខ្សែអាត់ឲ្យធ្លាក់ទៅគៀនចិញ្ចាឈូស្តេតរមៀលតាវ៉ាន់សិតតតគ្នាវាពីរនាក់ដូលកោគ្នាឈូស្តេតហូតកំភ្លើងបានឆ្មក់វ៉ាន់សិតតែគេកិច្ចផត់ស្ថានភាពកំពុងច្របូកច្របល់លំអងខ្ទប់មុខរបូរួចវាចេញពីទីនេះទាំងត្រង់ចុកចាប់អស់ហើយក្តីសង្ឃឹមអ្នកម៉ែទៅចោលកូនរហូតឯបងឡាក៏ស្អប់កូនដែរក្តីសង្ឃឹមអស់នេះគេលើកដៃបាញ់កូនគ្មានអណិតលំអងមិនក្បត់បងទេខ្សែអាត់នេះអូនលប់អត់ទៅហើយនាងគ្រាន់តែបញ្ឆោតឈូសេតព្រោះចង់ជួបមិនណែស្រីសង្ស័យឈូសេតក៏ហក់យោហាក្របបីមក្នុងខ្លួនចុកណេះឈាមហូរចុកមួយចំហៀងខ្លួនស្រីងងឹតមុខខំវាតតែផុតរបងវិលាស្រាប់តែឡានមួយបើកពីចំងាយយ៉ាងលឿនចនហ្វ្រាំងដែលស្គាល់នេះអេលំអងឈាមច្រើនណេះស្រីដុលក្រឹបអេរុនស្ទុះចេញពីឡានទៅត្រកងធីណេលំអងវិចារតិចតិចចៅប្លន់គេបាញ់ខ្ញុំបងហូលីនហាមខ្ញុំមិនឲ្យដើរលេងជាមួយពួកមេខ្ញុំខុសហើយព្រោះមិនស្ដាប់គាត់អេមិនអីទេចាំគាត់បាត់ខឹងសិនទៅតោះខ្ញុំយកនាងទៅមន្ទីរពេទ្យនេះលំអងមិនបានតបទេព្រោះនាងស្លាប់បាត់មាត់តាហាអារ៉ុនរំភើបនេះកាយដោសោភាដែលអ្នកធ្លាប់នឹកស្រមៃស្រាប់តែបានដល់ដៃបង្ការគេបីនាងដាក់ក្នុងឡានរួចបើកសម្ដៅមន្ទីរពេទ្យចំការជ័យយ៉ាងលឿននៅក្នុងវិឡាអូជេតែលអណោះហូលីនមិនអនុញ្ញាតឲ្យឈូស្តេតរួចខ្លួនទេព្រោះវាបាញ់ត្រូវវ៉ាន់សិតជាច្រើនក្របចម្រត់ដែរតែគេប្រើស្តាយកំភ្លើងអត់សូវគ្មានចលាចលទៅក្រៅទេឈូស្តេតដងហត់អេសិលីអញមិនចង់មកកោរឿងជាមួយឯងទេតែឯងទៀមទារកក្តីវិនិច្ឆ័យដូចខ្លួនឯងអញប្រាប់ឯងហើយថាហូលីនមិនចូលគុករបស់ឯងជាលើកទី2ទៀតទេកំឡោះញាត់ប្រដាប់ស្រុបសម្លេងចូលក្នុងហបឯងរួចស្ទុះត្រកងវ៉ាន់សិតលោកនីខ្ញុំពេញចិត្តនឹងបូជីវិតសងគុណលោកនីដោយគ្មានស្ដាយស្រណោះពីថ្ងៃនេះទៅខ្ញុំលែងបែកសិតហូលីនស្រែកផ្លត់មួនព្រោះវ៉ាន់សិតជាដៃឆ្វេងដល់ភក្តីបានលេចាក់ចោលអ្នកហាងមនុស្សខាមាត់ស្ទើបៃឈីងាកទៅឈូស្តេតក៏ដូចស្ដោះឡើងកំរើកដូចគ្នាហូលីនប្តីសពវ៉ាន់សិតចុះហូតស្រោមដៃមកពាក់រអូតាច់តាច់អញធ្វើឲ្យដូចឯងធ្លាប់ធ្វើចំពោះអញអញ្ចឹងគេរៀបចំសាក់ស្តាប់ពួកវាឲ្យមានស្ថានភាពដូចជាឆ្លោះគ្នាឯងបាញ់សម្លាប់គ្នាតតែរួចរងទៅចាប់ផ្លឹករកមើលលំអងតែបាត់ស្រមោស្រាច់មិនហ៊ានឯអងកំឡោះបីវ៉ាន់សិតផ្លោះរបងចេញក្រោយបាត់ឆាកល្ខោននេះរៀបចំបានល្អណាស់គេផ្អល់ថាពួកឈូសេឆ្លោះគ្នាបាញ់គ្នាឯងបែបមានរឿងស៊ីសំណូក
ហើយចែកគ្នាមិនស្មើហាងព្រោះឈូសេតល្បីណាស់ខាងគៀបជោគលុយពីប្រជាជនបែកខាងសមុទ្រនេះតែបនសាក់វេធំនៅណែហេនហាងហូលីនអង្គុយជ្រប់សម្លឹងមជ្ឈវណ្ណសិតខ្លងខែកហែកខ្មោចលន់ដូចអន្ទងប្រលឹងឆាងសាឈ្ងប់មកឡែងងើសំលោកនេះអភ័យទោសឲ្យខ្ញុំផងខ្ញុំមិនមកទៅឯងទេសំបីតែខ្ញុំក៏ចាញ់ល្បីលំអងដែរគូតែខ្ញុំបាញ់វាឲ្យស្លាប់តែម្ដងប្រសើរជាអាយទៅយកកសែតមកមើលតើវាថតបានស្អីខ្លះចង់ចាប់ជើងញាត់គុកនោះឆាងសាយកខ្សែអាត់មកចាក់ស្នេបស្រាប់តែឥតលឺអ្វីសោះហូលីនស្រឡាញ់កាំងស្ទូងើបអះឆាងសាយផ្លត់មាត់លោកនេះអឺចាយអស់តើមើលគ្មានលឺអ្វីសោះហូលីនជាមនុស្សឆ្លាតពុំមែនពុំយល់ទេបានន័យថាលំអងឥតមានចង់ចោតអ្នកទេនាងយកខ្សែអាត់ទៅទេទៅឲ្យឈូសនេះក្នុងគោលបំណងអ្វីមួយផ្សេងតែតែនរៈញោដៃចំប្រាប់អ្នកស្រមៃឃើញនាងក្រាបយំលើត្រង់នេះនាងយំច្រានណាស់នាងពំដៃរីករាយឲ្យអស់ពីចិត្តសោះឬមួយក៏នាងទទួលការបង្ខិតបង្ខំពីគេមេថ្ងៃមួយនោះលំអងយំថាម្ដាយនាងមិនបានឃើញនាងរៀបការជាមួយអ្នកទេឆាងស្ដែឧទានទាំងភ័យលោកនេះបានត្រូវនាងត្រង់នេះខ្ញុំមិនដឹងត្រូវត្រង់ណាទេព្រោះខឹងពេកកំឡោះស្ទុះទៅបើកឡានដើររកគ្រប់មន្ទីរពេកតែ3ថ្ងៃកន្លងផុតទៅហាងលំអងត្រូវអរុនយកចេញពីមន្ទីរពេទ្យដែរតើរកនាងឯណាឃើញវិបដិសារីជេស្ដីអ្នកហាងទោះជានាងជាមនុស្សរបស់ឈូសេះគឺពេលនេះបញ្ជាក់ថានាងស្រឡាញ់អ្នកដោយស្មោះតើមិនព្រមធ្វើតាមបញ្ជាឈូសេះនាងជាស្រីតន់ខ្សៅត្រូវគេគំរាមកំហែងផងក៏មិនដឹងបានជានាងយំឥតឈប់លំអងមេះបងបងនៅតែអាណិតអូអូនស្លាប់ឬរស់អូននៅទីណាហូលីនក្តោបមកម្នាក់ឯងលោកនេះដែលធ្លាប់តែកំបិតកំបយខ្លាចទៅជាស្លូតបោច្រានឡើយបាត់ស្រីតែមួយខែហូលីនឡើងធ្វើការអ្វីទាំងអស់កប៉ាល់មិនខ្ចីចេញគិតតែដើរសើបរកលំអងរហូតចាំនឹងស្នេហ៍បែកខាងនួលអងបែកខាងនួលអងកុំប្រកាន់បងនៅក្នុងវេលាលើភ្នំលំអងបានក្រៀមមុខរបោត្រង់ប្រឡោះស្មាហាតែនាងពុំតានហ៊ានធ្វើចលនាដៃឆ្វេងនេះទេនាងល្អកំពុងអង្គុយនិយាយលេងជាមួយនឹងស្រីចំណាស់ម្នាក់គឺម្ដាយអរុនរឹកពីនាងធ្វើឲ្យអ្នកស្រីពេញចិត្តណាស់គាត់លាត់ដៃឲ្យស្រីមើលមុខរបោបានជាស្រួលបូលហើយឬនៅលំអចេះបានស្រួលហើយអ៊ំស្រីអឺអរុនវិញចង់ជូនក្មួយឯងទៅផ្ទះឆាប់ឆាប់នេះណាព្រោះវាលួចស្ដាប់ប្រាប់អ៊ំថានឹងអាចបានចូលស្ដីដណ្ដឹងក្មួយស្រីមិនព្រមធ្វើកូនប្រសាអ៊ំទេយើងជាពូចពងថាកែកបាល់ដូចគ្នាស្រាប់អ៊ំស្រឡាញ់ក្មួយណាស់ក្មួយស្លូតជាងចំប៉ែប្រពន្ធមុនរបស់កូនអរុនទៅទៀតអាទេខ្ញុំអត់ហ៊ានទៅវិញទេលោកអ៊ំបងប្អូនមិនដែលខឹងអាណាដាមម្លឹងទេឥឡូវចៅវាប្លន់បានអីខ្លះចាំអ៊ំដាក់សងឲ្យវិញកុំឲ្យបងឯងគេបន្ទោសនាងក្រមុំឆ្លីជេរអាចេះអញ្ចឹងចាំមួយអាទិត្យទៀតទៅអ៊ំស្រីរឿងអ៊ំចង់ឲ្យតនៅរហូតផងតែគួរតែរៀបចំឲ្យហើយតែម្ដងទៅគេមានកូនថែនាងទាំងម្ដាយទាំងកូន
ករណីមិនដាច់ចិត្តប្រកែកទេសុខចិត្តសំងំស្ងៀមយប់នេះអារុនទិញនំចំណីច្រើនណាស់ផ្ញើលំអគេកាន់នំយកចំណីយកទៅឲ្យនាងដែលលើកបងក្នុងសួនច្បារលំអញ៉ាំនំនេះទៅក្រែងអូនចូលចិត្តឬអរគុណបងមែនប់ដាក់បង្គុយក្បែរស្រីដែលរំភើបវងភ័ក្រនេះហើយដែលអ្នកបងប្រាថ្នាអូនមកគ្រាមម្លេះមិនចង់ទៅផ្ទះវិញទេឬរបអូនជាស្រីមិនតន់រៀបការកុំដាល់តណែប្រទេសប៉ះនេះបើបងហូលីនខឹងចាំបងបញ្យលគាត់